ប្រិមត្តរដ្ឋសេគីជនជាទីមិត្រីសម្រាប់ព័ត៌មានអន្តរជាតិជានិងបងនេះគឺប្រជាប្រដ្ឋប៉ាគីស្ថានបង្ហាញពីក្តីពេញចិត្តលើទំនាក់ទំនងផ្នែកធម្មពលនុយក្លេអ៊ែរជាមួយចិន ចិនបាននិយាយការពិភាក្សាចិនម្សិលមិញថាទំនាក់ទំនងលើវិស័យធម្មពលនុយក្លេអ៊ែររបស់ខ្លួនជាមួយប្រទេសប៉ាគីស្ថានគឺក្នុងបំណងសន្តិភាពទាំងស្រុងមួយប៉ុណ្ណោះ ហើយសេចក្តីរាយការណ៍បន្តថានៅក្នុងទំនាក់ទំនងលើវិស័យអាតូមិកនេះក្នុងគោលបំណងជួយបន្ធូរបន្ថយបញ្ហាផ្នែកការខ្វះខាតធម្មពលអគ្គិសនីសម្រាប់ប្រទេសដែលនៅជិតខាងគ្នានៅតំបន់អាស៊ីខាងត្បូងទំនាក់ទំនងលើកិច្ចសហការជាមួយប៉ាគីស្ថានរបស់ចិនលើវិស័យធម្មពលនុយក្លេអ៊ែរស៊ីវិលបានធ្វើឡើងអស់រយៈពេលជាច្រើនឆ្នាំកន្លងមកហើយស្ថិតនៅក្នុងកាតព្វកិច្ចជាអន្តរជាតិនៃការរួមចំណែករបស់ប្រទេសទាំងពីរនិងស្ថិតនៅក
ប្រភពព័ត៌មានបន្តថានៅក្នុងទំនាក់ទំនងលើវិស័យថាមពលនុយក្លេអ៊ែរដោយសន្តិភាពសម្រាប់តម្រូវការអគ្គិសនីនេះបានបង្ហាញឲ្យឃើញពីការពេញចិត្តយ៉ាងខ្លាំងពីប្រជាពលរដ្ឋប៉ាគីស្ថាន ដែលប្រជាពលរដ្ឋឥណ្ឌានៅតែមានកំហឹងចំពោះសហរដ្ឋអាមេរិកដែលរំលោភបំពានលើសិទ្ធិអ្នកការទូតឥណ្ឌា នៅក្នុងភាពរញ្ជួយផ្នែកការទូតបានចប់កាំងដោះស្រាយមិនចេញជំវិញបញ្ហានៃការចាប់ខ្លួនមន្ត្រីឥណ្ឌានៅក្នុងទីក្រុងញូវយ៉កនាពេលកន្លងមកនេះត្រូវលោកសាម៉ាន់ខាស៊ីតរដ្ឋមន្ត្រីការបរទេសឥណ្ឌាមានប្រសាសន៍ថាអតិភិបរបស់រដ្ឋាភិបាលគឺត្រូវដោះស្រាយវិបត្តិមួយផ្នែកនេះឲ្យបានសម្រេចជាមួយសហរដ្ឋអាមេរិក លោកស្រីដេវីយ៉ានីកូប្រាកេតអគ្គនាយករងស្ថានកុងស៊ុលឥណ្ឌាប្រចាំនៅក្នុងទីក្រុងញូវយ៉កត្រូវបានសហរដ្ឋអាមេរិកចាប់ខ្លួននៅក្នុងទីក្រុងនេះកាលពីថ្ងៃទី12ខែធ្នូនៅក្នុងពេលដែលលោកស្រីបានដំណឹងកូនលោកស្រីទៅសាលារៀននៅក្នុងបទចោទប្រកាន់ថាបានកុហកចំពោះការដាក់ពាក្យសុំទៅទីកាស្នាក់នៅរបស់ជនជាតិឥណ្ឌាម្នាក់ត្រូវធ្វើការងារជាមួយលោកស្រីនៅទីក្រុងញូវយ៉កនេះ នៅក្នុងពេលមានប្រសាសន៍ទៅកាន់ក្រុមអ្នកសារព័ត៌មាននៅក្នុងទីក្រុងញូដេលីនោះលោកសាម៉ាន់ខាស៊ីតឲ្យដឹងថាលោកបានតបចោលការផ្តល់គម្រោងនឹងពេលវេលាទៅឲ្យសហរដ្ឋអាមេរិកបន្ទាប់ពីការដោះស្រាយរឿងក្តីនេះនៅតែជាប់គាំងបណ្តាលមកពីសហរដ្ឋអាមេរិកមិនបានសម្របសម្រួលឲ្យប្រសាសន៍នោះ ក្រុមអ្នកតវ៉ានៅប្រទេសថៃបានរារាំងមិនឲ្យមានការចុះឈ្មោះបោះឆ្នោតមានអ្នកតវ៉ាប្រឆាំងរដ្ឋាភិបាលជាច្រើនអ្នកនៅក្រុងបាងកកបានព្យាយាមបញ្ឈប់បេក្ខជននានាដែលចេញពីកន្លែងចុះឈ្មោះសម្រាប់ការបោះឆ្នោតនៅខេត្តកំពង់ផែខាងមុខហើយថែមទាំងបានដាក់សម្ពាធឲ្យនាយករដ្ឋមន្ត្រីជាលក្ខិណវត្តចុះចេញពីមុខតំណែងដើម្បីបញ្ជាពីអធិពលបំប្រុសរបស់លោកស្រីដែលកំពុងនិរទេសខ្លួននៅពីក្រោយ កន្លែងចុះឈ្មោះបោះឆ្នោតត្រូវគេដឹងថាបានធ្វើឡើងនៅពហុកីឡដ្ឋានក្នុងក្រុងបាងកកប៉ុន្តែយ៉ាងហោចណាស់មាន9មណ្ឌលដែរត្រូវបានក្រុមតវ៉ារារាំងមិនអោយចូលទៅចុះឈ្មោះសមាជិកម្នាក់នៃគណៈកម្មការរៀបចំការបោះឆ្នោតលោកសុំឆៃស្រីសុធីយ៉ាកនបានប្រាប់អ្នកចុះព័ត៌មានថាដំណើរការចុះឈ្មោះអាចនឹងត្រូវបន្តធ្វើរហូតដល់ថ្ងៃសុក្រទី23ខែធ្នូពោលគឺថ្ងៃបញ្ឈប់នៃការចុះឈ្មោះបេក្ខជនអាចនឹងមិនកំណត
បុរសម្នាក់បានដុតខ្លួនឯងជាមួយនឹងកូនប្រុសតូចម្នាក់នៅក្នុងប្រទេសជប៉ុនប្រព័ន្ធផ្សព្វផ្សាយនៅក្នុងស្រុកបានរាយការណ៍ដឹងថាបុរសម្នាក់បានដុតខ្លួនឯងនិងកូនប្រុសម្នាក់នៅក្នុងក្រុងតូក្យូក្បែរសាលាបឋមសិក្សាកាលពីព្រឹកថ្ងៃច័ន្ទប្រព័ន្ធផ្សព្វផ្សាយជប៉ុនបាននិយាយទៀតថាឪពុករបស់ក្មេងប្រុសនោះពុំបានរស់នៅជាមួយកូនប្រុសរបស់ខ្លួនទេពោលគឺទើបតែបានជួបគ្នាដោយចៃដន្យបន្ទាប់ពីក្មេងប្រុសនោះបានចេញពីហាត់លេងកីឡាទីនៅទីធ្លាសាលាបឋមសិក្សា COMI មកហើយសេចក្តីរីកាយដឹងថាបុរសដែលដុតខ្លួនឯងជាមួយនឹងកូនប្រុសនោះមានអាយុ40ឆ្នាំបានយកប្រេងកាតចាក់ស្រោចលើក្បាលក្មេងប្រុសនៅឯជ្រុងម្ខាងនៃផ្លូវតូចចង្អៀតមួយអ្នកឃើញហេតុការណ៍ម្នាក់បានជួយពន្លត់ភ្លើងរហូតដល់ពេលចល័តមកដល់និងបានយកទាំងឪពុកនិងកូនប្រុសទៅកាន់មន្ទីរពេទ្យភ្លាមៗសេចក្តីរីកាយដឹងថាឪពុកសន្លប់ដោយសារការឆេះរលាកខ្លួនហើយកូនប្រុសរបស់គាត់ក៏ឆេះរលាកខ្លួនធ្ងន់ធ្ងរផងដែរប្រព័ន្ធផ្សព្វផ្សាយបានស្រង់ប្រភពពីនគរបាលឲ្យដឹងថាគេពុំទាន់ដឹងពីមូលហេតុនៃការដុតខ្លួនឯងនេះនៅឡើយទេហើយការស៊ើបអង្កេតនឹងត្រូវបានគេធ្វើជាបន្តទៀតមេដឹកនាំពួកឧទាមសីដងខាន់ត្បូងនិយាយថាលោកត្រៀមខ្លួនចរចាជាមួយនឹងប្រធានាធិបតីរួចហើយ
មេដឹកនាំពូទៀមប្រឆាំងនឹងរដ្ឋាភិបាលរបស់ប្រទេសស៊ីដង់ខាងត្បូងបានប្រាប់អ្នកយកព័ត៌មានរយទ័រកាលពីថ្ងៃច័ន្ទម្សិលមិញថាលោកបានត្រៀមខ្លួនរួចជាស្រេចហើយនៅក្នុងការពិភាក្សាឈានទៅរកការបញ្ចប់ចំនួនប៉ុន្តែការជួបចរចានេះអាចកើតឡើងទៅបានលើកកណ្ដាលលោកប្រធានាធិបតីលីវ៉ាគីដោះលែងពួកសម្ព័ន្ធមិត្តនយោបាយរបស់លោកជីមុនសិន លោករីកម៉ាចាអតីតអនុប្រធានាធិបតីបាននិយាយកាលពីថ្ងៃច័ន្ទទៅកាន់លោករដ្ឋមន្ត្រីក្រសួងការបរទេសសហព័ន្ធប្រជាធិបតេយ្យសាធារណៈអ៊ីស៊ូភីយ៉ានៃប្រទេសអាហ្វ្រិកថាប្រធានក្រុមរបស់ក្រុមអ្នកទទួលបន្ទុកកិច្ចការច្បាប់របស់អាហ្វ្រិកកំពុងព្យាយាមបញ្ចប់សង្គ្រាមបង្ហូរឈាមអស់រយៈពេលជាង1សប្តាហ៍ដែលបានសម្លាប់មនុស្សរាប់រយនាក់និងបានបង្ខំឲ្យមនុស្សរាប់ពាន់នាក់ផ្សេងទៀតចាកចេញពីទីជម្រក លោកម៉ាចាបានថ្លែងទៅកាន់អ្នកយកព័ត៌មានថាពួកគេត្រៀមខ្លួនរួចជាស្រេចហើយដើម្បីចាប់ផ្ដើមជំនួបពិភាក្សានៅពេលណាដែលសំណើរបស់លោកត្រូវបានគេទទួលយកដោយសូមឲ្យមានការដោះលែងមេដឹកនាំមួយចំនួនរបស់លោកជាមុនព្រោះពួកគេទាំងនោះក៏ត្រូវចូលរួមនៅក្នុងដំណើរការចរចានោះដែរម្យ៉ាងទៀតពួកលោកចង់បានសន្តិភាពណាស់ហើយមិនចង់ឲ្យមានមនុស្សជាច្រើនរងការឈឺចាប់ឡើយគឺពួកគេទទួលការឈឺចាប់ល្មមគ្រប់គ្រាន់ហើយ ព័ត៌មានអន្តរជាតិចុងក្រោយនេះគឺពាក់ព័ន្ធទៅនឹងភ្លើងឆេះព្រៃនៅភូមិខាងលិចប្រទេសឈីលីបានលេបត្របាក់ព្រៃឈើជាង1000ហិកតាភ្លើងឆេះព្រៃបានកំពុងដុតរោលយ៉ាងសន្ធោសន្ធៅនៅភូមិខាងលិចប្រទេសឈីលីកាលពីថ្ងៃអាទិត្យកន្លងទៅដែលបានលេបត្របាក់យកព្រៃឈើចំនួន100%ហិកតានិងបង្ខំឲ្យប្រជាពលរដ្ឋត្រូវចាកចេញពីទីជម្រក នៅក្នុងប្រតិបត្តិការផលិតភ្លើងឆេះព្រៃនៅភូមិខាងលិចនៃខេត្តអារូកូស្របពេលដែលអណ្ដាតភ្លើងកំពុងឆាប់ឆេះយ៉ាងក្រហមឆ្អិនស្អាវនេះដែរត្រូវបានគេមើលឃើញថាមានវត្តមានរបស់ក្រុមមន្ត្រីគណៈអគិភ័យយន្តហោះនិងអូថំពេទ្យជាច្រើនគ្រឿងចំណែកប្រជាពលរដ្ឋបានសម្ដែងនូវក្តីព្រួយបារម្ភខ្លាចថាភ្លើងឆេះព្រៃនេះអាចប៉ះពាល់ដល់ទីជម្រកនិងទ្រព្យសម្បត្តិរបស់ពួកគេ ប្រជាប្រដ្ឋម្នាក់ដែលត្រូវបានចាក់ចេញពីទីជម្រកបាននិយាយថាពួកគេខ្លាចភ្លើងនេះនិងលេបត្របាក់យកផ្ទះរបស់លោករីឯស្ត្រីម្នាក់ដែលជាប្រជាប្រដ្ឋម្នាក់ទៀតបាននិយាយថាលោកស្រីបារម្ភខ្លាចថាផ្សែងងងឹតមេឃងងឹតដីនេះប៉ះពាល់ដល់ក្មេងៗនៅក្នុងតំបន់ យោងតាមមន្ទីរកិច្ចសហប្រតិបត្តិការថែរក្សាព្រៃឈើជាតិហ្វឺណាដូម៉ាដូរបស់ប្រទេសឈីលីបានដឹងថាភ្លើងនេះបានចាប់ផ្ដើមឆាប់ឆេះតាំងពីថ្ងៃអាទិត្យទី21ខែធ្នូមកម្ល៉េះនិងបានបំផ្លាញព្រៃឈើអស់ចំនួន 1600 ហិកតា ព័ត៌មានជាតិនិងអន្តរជាតិដែលប្រិមត្តទស្សនិកជនទទួលបានទេសនានេះពេលនេះចាប់តាំងពីនេះសម្រាប់ពេលនេះសូមអរគុណសូមជម្រាបលា